ខ្ញុំឆ្លាតព្រៀងខ្ញុំថាបងតាព្រៀងយេនឹងព្រៀងនឹងឲ្យទៅយួនហួយតហើយខ្ញុំឆ្លាតព្រៀងខ្ញុំថាបងតាព្រៀងយេនឹងព្រៀងនឹងឲ្យទៅយួនហួយតហើយហេតុអីក៏លោកហ៊ុនសែនមិនឲ្យចុះហត្ថលេខាសញ្ញាតែឲ្យយួនទៀតបើឲ្យយួននឹងស្គួតអីមកសុំហ៊ុនសែនអានេះយើងបើនឹងបើសុំកុំឲ្យវាថាទៅនេះ